បាទសូមគោរពជម្រាបសួរដល់បងប្អូនប្រិយមិត្តដែលនិយមតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទថ្ងៃនេះដែរមានជាមួយនឹង2តោនកន្លះបាក់គ្រឿងពូនណាបាទម៉ាស៊ីនធំប្រអប់លេខធំទ្រង់3តោនបងប្អូនយើងបាទទ្រង់3តោនកន្លះហ្នឹងហើយបងប្អូនណាបាទទស្សនាទាំងអស់គ្នាជាមួយនឹងឡានជើងនេះដែរបាទបងប្អូនយើងបាទឥឡូវឡានជើងនេះដែរបាទទស្សនាទៅបាទពិតជាស្អាតមែនទែនបាទបងប្អូននៅតែទិញទៅយកទៅប្រើប្រាស់តែម្ដងជាមួយនឹង2តោនកន្លះបាទត្រង់អនេះត្រង់2តោនកន្លះដែរទេហើយមួយទៀតបានត្រង់3តោនហ្នឹងហើយតែជើងក្រុមធំប្រអប់លេខធំសិនធំប្រអប់លេខធំបាទកង់ឡើងធំហើយបងប្អូនណាបាទកង់ឡើងធំហើយបាទសាច់ដែកខ្ចីបាទសាច់ដែកនៅស្អាតអត់មានជាភីងអត់មានអីទេជាមួយនឹងម៉ាស៊ីនរបស់វាសាច់ដែកអត់មានពុកអត់មានច្រែទេបាទនៅតែទិញទៅយកទៅប្រើប្រាស់តែម្ដងជាមួយនឹងឡានជើងនេះដែរបាទហើយបើនិយាយរឿងអេកសាគ្រប់បាទឡានលេខភ្នំពេញ 2D 1596បាទឆ្នាំ02បាទតម្លៃនៅនឹងចំណងជើងក្រុមវីដេអូបងប្អូនកំពុងទទួលសាសនានឹងតែម្ដងបងប្អូនយើងបាទជាមួយនឹង Hyundai បងប្អូនណាបាទ Hyundai 2 តោនកន្លះសិនធំប្រអប់លេខធំ02ពណ៌សបាទពិតជាស្អាតមែនទែនជាមួយនឹងឡានជើងនេះដែរនៅតែយកទៅប្រើប្រាស់តែម្ដងបាទធានាមិនអត់ហុយអត់ហើយបាទម៉ាស៊ីនស្ងួតម៉ាស៊ីននៅសនុំអត់ទាន់រើទេបាទទស្សនាទៅនេះដែរបាទនៃម៉ាស៊ីនរបស់យើងបាទនៅតែទាំងទៅយកទៅប្រើប្រាស់តែម្ដងបងប្អូនយើងបាទធានាឲ្យឡានស្អាតបងប្អូនណាបាទធុងស៊ីនបាទនៅតែទាំងទៅយកទៅប្រើទេជាមួយនឹងឡានជើងនេះដែរបាទយកទៅមានតែយកទៅឡើងធុងខ្លួនឯងហ្នឹងហើយបូឡានយើងនៅសនុំធុងស៊ីនបងប្អូននៅទាំងទៅបាទឡើងត្រង់ខ្លួនឯងហ្នឹងហើយតើបងប្អូនយកទៅដឹកអត់ទៅកាលឡើងត្រង់បាទពិតជាត្រប៉ាន់សម្រាប់បងប្អូនចង់ដឹកមានអាត្រង់ពោះពោះនឹងយកទៅកន្លងត្រង់ទៅប្រើតែម្ដងជាមួយនឹងកាប៊ីនបាទរបស់វាអីអត់មានពុកអត់មានច្រែទេបាទស្អាតតែម្ដងប៉ុណ្ណោះបាទកាប៊ីនអត់មានពុកអត់មានច្រែទេបាទស្អាតតែម្ដងបាទនេះដែរក្លុកក្លៀនម៉ាស៊ីនបាទក្រុមកាប៊ីននៃឡានរបស់យើងបាទគឺស្អាតតែម្ដងគឺមានបញ្ហាអីទេបងប្អូននៅតែទិញយកប្រើតែម្ដងទិញយកប្រើតែម្ដងជាមួយនឹង2តោនកន្លះសិនធំប្រឡេកធំបាទកង់ហើយយទេះឡើងហើយបាទហើយក្បាលស្អាតតែម្ដងបាទបងប្អូននៅតែទិញទៅយកទៅប្រើទេជាមួយនឹងឡាននេះមិនបាច់ចាំធ្វើអ្វីទៀតទេបាទធ្វើតែត្រង់ទៅហើយជាការស្រេចតែម្ដងបាទឡានជិះនៅខាងតកែវបាទដុំអង្សោមបាទបងប្អូនណាបាទដុំអង្សោមបងប្អូនចង់មកមើលបានបាទជាមួយនឹងឡានជិះនេះដែរកាប៊ីនរបស់វាបាទមកបាំងកន្លះបាទមកបាំងកន្លះកាប៊ីនមកបាំងកន្លះបងប្អូនណាបាទហើយឡានស្អាតឡានឯកសារគ្រប់មិនស្ងួតល្អតែម្ដងបងប្អូនយើងបាទចឹងដែរអរគុណបងប្អូនទាំងអស់គ្នា